បាទលោកនាងជាទីមេត្រីលោកហ៊ុនសែនដែលអង្គបាទសូមអភ័យទោសបាទលោកហ៊ុនសែនដែលអង្គការសិទ្ធិមនុស្សចាត់ទុកថាជាមេដឹកនាំផ្ដាច់ការយោធានៅថ្ងៃទី31ខែកក្កដានេះបានបង្ហោះសារនៅលើទំព័រ Facebook ថាការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយសារតែមានពលរដ្ឋចេញទៅបោះឆ្នោតដល់ទៅជាង 82% នៃចំនួនអ្នកមានសិទ្ធិបោះឆ្នោតសរុបជាង 8 លាននាក់នឹងមានគណៈបកនយោបាយចំនួន20បានចូលរួមបាទលោកហ៊ុនសែនអះអាងថាពលរដ្ឋខ្មែរដ៏ច្រើនលើសលប់បំផុតគ្រប់គ្រងការបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាដោយមានចែងយ៉ាងច្បាស់នៅក្នុងរដ្ឋធម្មនុញ្ញបាទលោកហ៊ុនសែនបន្តថាពលរដ្ឋបានចេញទៅបោះឆ្នោតគ្មានការគៀបសង្កត់ឬបង្ខិតបង្ខំអ្វីឡើយហើយថាការបោះឆ្នោតនេះបានប្រព្រឹត្តទៅដោយរលូននិងគ្មានអំពើហិង្សាទៀតផងបាទក្រោយពីការបោះឆ្នោតនេះគណៈបកប្រជាជនកម្ពុជាបានចេញរបាយការណ៍វិភាគលទ្ធផលបឋមគឺមុនកោជបប្រកាសទៅទៀតថាគណៈបកប្រជាជនកម្ពុជានឹងទទួលបានអាសនៈទាំង125អាសនៈនៅក្នុងស្ថាប័នរដ្ឋសភាគណៈបកគូប្រកួតប្រជែងតូចតាចដទៃទៀតរបស់គណៈបកប្រជាជនកម្ពុជាចំនួន19ទៀតនោះពុំមានលទ្ធភាពទទួលបានអាសនៈណាមួយឡើយបាទគណៈបកប្រជាជនកម្ពុជាអះអាងថាគណៈបកនេះបានទទួលសម្លេងឆ្នោតគាំទ្រប្រមាណជាង4លានសម្លេងដែលកើនឡើងជាង1លានសម្លេងបើប្រៀបធៀបទៅនឹងឆ្នាំ2017កន្លងទៅបាទសមាជិកក្រុមអ្នកវិភាគវ័យក្មេងយល់ថាអវត្តមានគណៈបកសង្គ្រោះជាតិគឺជាហេតុផលដ៏ធំមួយដែលគណៈបកកាន់អំណាចទទួលបានជ័យជំនះដ៏មហិមានេះក៏ប៉ុន្តែអ្នកវិភាគរូបនេះជឿជាក់ថាគណៈរដ្ឋមន្ត្រីនៃរបបថ្មីដែលនឹងកើតមានឡើងនៅក្រោយថ្ងៃបោះឆ្នោតនេះគឺនៅតែពិបាកធ្វើឲ្យសហគមន៍អន្តរជាតិទទួលស្គាល់ហើយនៅតែរងសម្ពាធនិងទណ្ឌកម្មជាបន្តបន្ទាប់ទៀតបាត់ក្រុមប្រទេសសមាជិកក្រុមប្រទេសប្រជាធិបតេយ្យធំៗដូចជាសហរដ្ឋអាមេរិកប្រទេសកាណាដាអូស្ត្រាលីនិងសហភាពអឺរ៉ុបដែលមានប្រទេសសមាជិក28ប្រទេសបានចេញសេចក្តីថ្លែងការណ៍ព្រមព្រៀងថាការបោះឆ្នោតអាណត្តិនេះមិនត្រឹមត្រូវទេនឹងបង្ហាញពីប្រជាយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាបាទក្រុមប្រទេសប្រជាធិបតេយ្យទាំងនោះយល់ថាបរិយាកាសនយោបាយទាំងនៅមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែមានការផាត់ចោលគណៈបកសង្គ្រោះជាតិចាប់ប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាដាក់ពន្ធនាគារនិងហាមឃាត់សិទ្ធិធ្វើនយោបាយរបស់មន្ត្រីគណៈបកប្រឆាំងចំនួន118រូបនិងប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពបកប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមបាទលោកនាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីប្រតិកម្មជាបន្តបន្ទាប់របស់សហគមន៍អន្តរជាតិនេះទេបាទប្រទេសចំនួន2ទៀតហើយបានបញ្ចេញប្រតិកម្មជាបន្តបន្ទាប់ជុំវិញការបោះឆ្នោតដ៏ចម្រូងចម្រាសនៅកម្ពុជានេះបាទនៅថ្ងៃនេះប្រទេសណូវែលសេឡង់និងប្រទេសអាល្លឺម៉ង់បាទប្រទេសណូវែលសេឡង់និងប្រទេសអាល្លឺម៉ង់ប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតថ្ងៃទី29ខែកក្កដាដ៏ចម្រូងចម្រាសដែលសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายคล้ายបារតមន្ត្រីការបរទេសនៅវ៉េសឡង់គឺលោក Winston Peters ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី31កក្កដានេះថាប្រទេសនៅវ៉េសឡង់មានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបោះឆ្នោតជាតិនៅកម្ពុជាដែលគណៈបកប្រឆាំងត្រូវបានផាត់ចេញសំទោសត្រូវបានផាត់ចេញពីការប្រកួតបាទលោក Winston Peters ថ្លែងបន្តថាដើម្បីឲ្យប្រទេសកម្ពុជាមានប្រជាធិបតេយ្យស្របច្បាប់មួយបានជាការសំខាន់ណាស់ដែលសម្លេងគណៈបកប្រឆាំងត្រូវបានគេដឹងឮនិងទទួលស្គាល់បាទប្រទេសណូវែលសេឡង់ក៏បានអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុញ្ញាតឲ្យគណៈបកប្រឆាំងធំជាងគេត្រូវតែអាចចូលរួមនៅក្នុងឆាកនយោបាយឡើងវិញបាននិងដោះលែងរាល់អ្នកទោសនយោបាយទាំងអស់រួមទាំងគណៈបកនៅក្នុងប្រធានគណៈបកនេះផងដែរគឺលោកកឹមសុខាបាទដោយឡែករដ្ឋាភិបាលសហព័ន្ធនៃប្រទេសអាល្លឺម៉ង់តាមរយៈអ្នកណែនាំពាក្យការិយាល័យកិច្ចការបរទេសរបស់សហព័ន្ធនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃទី30ខែកក្កដាម្សិលមិញនេះឲ្យដឹងថារដ្ឋាភិបាលសហព័ន្ធអាល្លឺម៉ង់បានកត់សម្គាល់ឃើញថាការបោះឆ្នោតជាតិនៅកម្ពុជានេះបានប្រព្រឹត្តទៅដោយសន្តិវិធីពិតមែនក៏ប៉ុន្តែការប្រព្រឹត្តទៅដោយសន្តិវិធីនៅក្នុងថ្ងៃបោះឆ្នោតនេះមិនមែនមានន័យថាជាការគ្រប់គ្រាន់សម្រាប់ផ្ដល់ឲ្យនៅភាពស្របច្បាប់ដ
ដល់លទ្ធផលនៃការបោះឆ្នោតនេះទេដោយសារតែការបោះឆ្នោតនេះបានធ្វើឡើងគណៈដែលនៅមុនការបោះឆ្នោតនេះមានការចាប់ខ្លួនថ្នាក់ដឹកនាំគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិរួមមានទាំងប្រធានគណៈបកនេះគឺលោកកឹមសុខាកាលពីដើមខែកញ្ញាឆ្នាំ2017ការរំលាយគណៈបកប្រឆាំងកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017និងការហាមប្រាមមិនឲ្យមន្ត្រីជាន់ខ្ពស់គណៈបកនេះចំនួន118រូបចូលរួមក្នុងសកម្មភាពនយោបាយបាត់សេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលសហព័ន្ធអាល្លឺម៉ង់បន្តថារដ្ឋាភិបាលសហព័ន្ធអាល្លឺម៉ង់អំពាវនាវជាបន្ទាន់ដល់ប្រទេសកម្ពុជាឲ្យត្រឡប់មកគោរពគោលការណ៍ប្រជាធិបតេយ្យឡើងវិញដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយរដ្ឋាភិបាលសហព័ន្ធអាល្លឺម៉ង់មានឆន្ទៈក្នុងការគាំទ្រប្រទេសកម្ពុជាឲ្យដើរស្របតាមគន្លងប្រជាធិបតេយ្យនេះបាត់ភ្លាមៗក្រោយថ្ងៃបោះឆ្នោតយើងឃើញថាសហភាពអឺរ៉ុបដែលមានប្រទេសសមាជិក28ប្រទេសបានបញ្ជាក់ជំហរត្រង់ត្រង់ថាលទ្ធផលនៃការបោះឆ្នោតនេះមិនអាចជឿទុកចិត្តបានឡើយនិងមិនអាចទទួលយកបាននោះទេព្រោះថាការបោះឆ្នោតនេះខ្វះការប្រកួតប្រជែងស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជារាស្ត្រពិតប្រាកដនោះទេដោយឡែកសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តយ៉ាងខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់ទៀតតាមរយៈការពង្រីកបន្ថែមទៀតនៅបំរាមទឹកថការនិងការដាក់ទណ្ឌកម្មតាមគោលដៅផ្សេងផ្សេងទៀតបានលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះពាក់ព័ន្ធនឹងដំណើរការនិងលទ្ធផលនៃការបោះឆ្នោតដ៏ចម្រូងចម្រាសនេះឥឡូវនេះខ្ញុំនឹងសម្ភាសផ្ទាល់ជាមួយលោកអ្នកខាងអ្នកជំនាញខាងកិច្ចការបោះឆ្នោតម្នាក់គឺលោកគុលបញ្ញាដែលលោកជានាយកប្រតិបត្តិនៃអង្គការគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel ដើម្បីចង់បានប្រសាសន៍និងប្រតិកម្មរបស់លោកនិងការយល់ឃើញរបស់លោកជុំវិញការបោះឆ្នោតនេះបាទបាទសូមជម្រាបសួរលោកគុលបញ្ញាបាទបាទសូមជម្រាបសួរបាទលោកគុលបញ្ញាខ្ញុំដឹងថាអង្គការរបស់លោកមិនបានចូលរួមនៅក្នុងសង្កេតការនៅក្នុងការបោះឆ្នោតដល់ចម្រូងចម្រាសនេះទេគឺដោយសារតែមានការបិទបន្ទប់ស្ថានភាពក៏ប៉ុន្តែក្នុងនាមជាបុគ្គលផ្ទាល់ខ្លួននិងជាអ្នកជំនាញក្នុងកិច្ចការបោះឆ្នោតដែលលោកបានធ្វើការអរិយាពេលជាច្រើនឆ្នាំនៅកម្ពុជានេះលោកអាចមើលឃើញយ៉ាងដូចម្ដេចដែរឬក៏ផ្ដល់ការវាតម្លៃជារួមជុំវិញការបោះឆ្នោតដល់ចម្រូងចម្រាសនេះលោកយល់ឃើញយ៉ាងដូចម្ដេចដែរបាទបាទខ្ញុំយល់ឃើញដោយការវាតម្លៃនានារបស់ដានអ្នកឯកទេសនៃសង្កេតការបោះឆ្នោតនៅក្នុងតំបន់នៅអន្តរជាតិបាទហើយនឹងបណ្ដាប្រទេសមួយចំនួនដែលគេប្រកាន់របបប្រជាធិបតេយ្យហើយនឹងអង្គការសហជាតិដែលទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សដែលគេរកដែលគេមើលឃើញថាការបោះឆ្នោតនេះមិនប្រព្រឹត្តទៅតាមការបោះឆ្នោតមួយបែបប្រជាធិបតេយ្យត្រៃពុខឧបប្រកាសទេមិនទៅតាមគោលការណ៍នឹងទេបាទបាទយើងឃើញថាជំវិញលទ្ធផលជាបណ្ដោះអាសន្នហ្នឹងគឺគោចូលបោបានចេញមកហើយអះអាងថាតួលេខហ្នឹងគឺមានការកើនឡើងនៃចំនួនប្រជាពលរដ្ឋដែលបានចេញទៅបោះឆ្នោតហ្នឹងគឺច្រើនជាងពេលណាណាទាំងអស់ឡើងដល់ទៅ82%ឯណោះបាទតើលោកយល់ឃើញយ៉ាងម៉េចដែរចំពោះការបញ្ចេញតួលេខរបស់គោចូលបោខណៈដែលគោចូលបោក៏បានអះអាងដែរថាមានអ្នកសង្កេតការអន្តរជាតិនឹងជាតិហ្នឹងជាងដល់ទៅជិត10អើសាយ100,000អ្នកនោះដល់ទៅ100,000អ្នកនោះតើថាតើចំនួនអ្នកសង្កេតការដែលស្ថាប័នកោចបោប្រកាសអាងថាមានការចូលរួមពីជាតិនិងអន្តរជាតិនេះអាចទទួលគួរឲ្យទុកចិត្តបានដែរឬទេឬក៏ក្រុមអ្នកសង្កេតការទាំងនោះមិនមានជំនាញណាមួយនោះបាទតាមការយកឃើញរបស់លោកបាទការនិយាយកិច្ចការបោះឆ្នោតបើតាមខ្ញុំមើលទៅបណ្ដាប្រទេសដែលគេប្រកាន់របបប្រជាធិបតេយ្យដែលគេហើយនឹងអង្គការអន្តរជាតិដែលមានជំនាញកិច្ចការងារសង្កេតការណ៍បោះឆ្នោតហ្នឹងគេមិនបានទទួលមកសង្កេតការណ៍បោះឆ្នោតទេហើយពីព្រោះគេបានពិនិត្យមើលពីស្ថានភាពនៃមុនការបោះឆ្នោតដោយការបោះឆ្នោតមួយអត់មានការប្រគួតប្រជែងហ្នឹងគេថាគេហើយនឹងបរិយាកាសនៃការបំពេញបីហ្នឹងគេអត់បានមកទទួលមនុស្សមកចូលសង្កេតការណ៍ទទួលអ្នកសង្កេតការណ៍បោះឆ្នោតទេប៉ុន្តែចំនួនអ្នកសង្កេតការណ៍ច្រើនដែលច្រើនហ្នឹងវាអាចច្រើនមិនជាបញ្ហាទេអាចមកពីភាគីផ្សេងៗព្រោះថាអ្នកសង្កេតការខ្លះក៏ជាអ្នកនយោបាយហើយអ្នកខ្លះក៏ជាអ្នកដែលធ្វើកិច្ចការងារដូចថាគាត់ចូលរួមសង្កេតការវាមានជំរងផ្សេងៗប៉ុន្តែខ្ញុំគាត់ថាអ្នកសង្កេតការដែលគេបញ្ជូនតំណាងនៃស្ថាប័នដែលគេថាគេត្រឹមត្រូវដែលពីបណ្ដាប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យដូចជាជប៉ុនដូចជាអូស្ត្រាលីដូចជាសហភាពអឺរ៉ុបគេមានក្រុមគេថាគេមានអ្នកឯកទេសដែលគេ
មកពិនិត្យមើលការងារសេកាបោះឆ្នោតនឹងបែកទស្សនវិជ្ជាហ្នឹងគេអត់ទទួលមកទេហើយនឹងអ្នកដែលអង្គការដែលនៅក្នុងតំបន់នៅអន្តរជាតិដែលគេមានវិជ្ជាជីវៈការងារសេកាបោះឆ្នោតគេមានក្រមសីលធម៌គេមិនចំណំអៀងទៅនយោបាយជាឯករាជ្យគេមិនទទួលការគម្រាមការតាក់សម្ពាធពីក្រមអ្នកកាន់អំណាចណាហ្នឹងបាទគេអត់ទទួលមកដែរអានេះបើតាមខ្ញុំមើលណាអានេះគឺជាបញ្ហាចំណុចបញ្ហានៃការចាត់ចែងការបោះឆ្នោតយើងដែលអត់មានការចូលរួមពីអ្នកសង្កេតការពីបណ្ដាប្រទេសនៃប្រកាន់របបប្រជាធិបតេយ្យហើយនឹងពីអង្គការអន្តរជាតិនានាដែលគេមានវិជ្ជាជីវៈត្រឹមត្រូវណាបាទក្នុងស្ថានភាពឬក៏បរិបទនៃការបោះឆ្នោតមួយដែលពុំមានអ្នកសង្កេតការអន្តរជាតិដែលមានជំនាញឯកទេសពិតប្រាកដចូលរួមសង្កេតការនៅតាមបណ្ដាការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសនោះតើលោកគុលបញ្ញាយល់ឃើញថាតើធ្វើដូចម្តេចទៅដើម្បីឲ្យយើងមានមធ្យោបាយណាមួយថាអ្វីដែលកោចបដែលត្រូវបានសហគមន៍ជាតិនិងអន្តរជាតិយល់ឃើញថាមានភាពលំអៀងរួចទៅហើយនោះព្រោះពុំមានតំណាងមកពីខាងសង្គមស៊ីវិលឬគណៈបពប្រឆាំងចូលរួមទេគឺមន្ត្រីភាគច្រើនសុទ្ធតែជាមន្ត្រីដែលមានទំនោរទៅរករបបលោកហ៊ុនសែនគឺសមាជិកទាំង9រូបនោះថាតើសហគមន៍អន្តរជាតិជាពិសេសខាងអ្នកជំនាញខាងកិច្ចការបោះឆ្នោតផ្ទាល់តែម្ដងអ្នកសង្កេតការដែលជំនាញពិតប្រាកដនោះតើត្រូវធ្វើយ៉ាងម៉េចមានមធ្យោបាយអីដើម្បីវាតម្លៃថាអត្រានៃអ្នកចំនួនពលរដ្ឋចេញទៅបោះឆ្នោតហ្នឹងគឺពិតតាមអ្វីដែលកោចបោអះអាងព្រោះថាគណៈបកប្រឆាំងក៏បានលើកឡើងដែរថាអត្រានោះមានការបំពោងតួលេខនោះលោកយល់ឃើញយ៉ាងម៉េចដែរបាទលោកគុលបញ្ញាឬទេបាទបាទលោកគុលបញ្ញាបាទឥឡូវយើងកំពុងតែព្យាយាមហៅទូរស័ព្ទទៅលោកគុលបញ្ញាម្ដងទៀតប្រហែលជាមានការពិបាកតាក់ទងបាទដោយសារយើងមានការពិបាកតាក់ទងលោកគុលបញ្ញាខ្ញុំនឹងយើងនឹងព្យាយាមតាក់ទងលោកជាបន្តដើម្បីសូមអត្ថាធិប្បាយរបស់លោកបន្ថែមទៀតបាទឥឡូវនេះខ្ញុំមានព័ត៌មានមួយទៀតជាបន្តទៅទៀតនេះគឺរបបក្រុងភ្នំពេញបាទបានដាក់ពង្រាយកងកម្លាំងរាជអាវុធជាច្រើនអ្នកនៅតាមទីធ្លាសាធារណៈផ្លូវធំធំនៅក្នុងរាជធានីភ្នំពេញនឹងមានការដាក់ពង្រាយកងកម្លាំងប៉ូលីសតាមបណ្ដាស្ថានទូតនានាជាពិសេសគឺស្ថានទូតចិននៅក្រៅការបោះឆ្នោតដែលសហគមន៍អន្តរជាតិចោទថាជាការបោះឆ្នោតខ្លាំងក្លាយបាត់អ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសថាការដាក់កងកម្លាំង PM គឺដើម្បីសម្រួលចរាចរណ៍សង្គមស៊ីវិលថាចម្លែកព្រោះនៅពេលថ្មីថ្មីឬក៏នៅពេលបន់ទៀនធំធំម្ដងម្ដងនោះទោះជាស្ទះចរាចរណ៍ខ្លាំងប៉ុណ្ណាក៏ដោយក៏គេឃើញតែមានវត្តមានរបស់ប៉ូលីសចរាចរណ៍គឺគ្រប់គ្រាន់ហើយបាត់អ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់អាស៊ីសេរីនៅថ្ងៃទី31ខែកក្កដាថាការដាក់ពង្រាយកងកម្លាំង PM នៅពេលនេះគឺជារឿងធម្មតាទេដើម្បីសម្រួលចរាចរណ៍ដល់ពលរដ្ឋដែលទើបត្រឡប់មកពីការបោះឆ្នោតវិញបាទទោះជាយ៉ាងណាក៏ដោយលោកអេងហ៊ីមិនទាន់ដឹងទេថាមានវត្តមានកងរាជអាវុធហត្ថចំនួនប្រមាណអ្នកដែលត្រូវបានដាក់ពង្រាយការពារដល់ការសម្រួលចរាចរណ៍ដល់ពលរដ្ឋនេះទេបាទគេហាក់ទំព័រកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយថាមួយថ្ងៃបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះក្នុងអ្វីមួយដែលគណៈបកនេះអះអាងថាជាជ័យជំនះភ្លុកទឹកភ្លុកដីនោះនៅក្នុងការបោះឆ្នោតជាតិដ៏ចម្រូងចម្រាសនេះបាត់ផ្លូវខ្នល់ធំធំមួយចំនួននៅក្នុងរាជធានីភ្នំពេញត្រូវបានគេមើលឃើញថាមានការដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកបាត់ចំណាយឯកេហៈទំព័រអគ្គស្នងការនគរបាលជាតិបានចុះផ្សាយនៅថ្ងៃទី31ខែកក្កដានេះថាមានការដាក់ពង្រាយកងកម្លាំងប៉ូលីសនៅតាមបណ្ដាគោលដៅសំខាន់សំខាន់ក្រោយការបោះឆ្នោតជាតិមែនដូចជាមាននៅតាមស្ថានទូតតាមនាវាសនដ្ឋានស្ថាប័នរដ្ឋដើម្បីធ្វើយ៉ាងណាឲ្យមានភាពកក់ក្ដៅចំពោះថ្នាក់ដឹកនាំស្ថានទូតនិងថ្នាក់ដឹកនាំជាតិសំខាន់សំខាន់បាត់គេហៈទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិដដែលនេះចុះផ្សាយថានៅយប់ថ្ងៃច័ន្ទទី30ខែកក្កដាឆ្លងចូលថ្ងៃអង្គារទី31ខែកក្កដានេះបាត់ចាប់ពីវេលាម៉ោង12កណ្ដាលអាធ្រាត្ររហូតដល់ម៉ោង 3:50 នាទីទៀបភ្លឺប្រធាននាយកដ្ឋាននគរបាលការពារគឺលោកឧត្តមសេនីយ៍ឯកជុំសវុទ្ធនឹងប្រធានការិយាល័យបច្ចេកទេសការពារលោកវរៈស្នៃឯកហ ோம் ក្លែនបានបញ្ជាក់ថាកម្លាំងជំនាញនៃការិយាល័យបច្ចេកទេសការពារចំនួន10នាក់បានចុះបំពេញបេសកកម្មល្បាតត្រួតពិនិត្យនឹងការពារសុវត្ថិភាពសុខសន្តិសុខសម្ដាប់ធ្នាប់តាមគោលដៅសំខាន់សំខាន់មួយចំនួនក្នុងនោះគឺចំនួន50គោលដៅក្នុងនោះដើម្បីយកចិត្តទុកដាក់ការពារសុវត្ថិភាពជូនស្ថានទូតចិនធ្វើឲ្យស្ថានភាពមានលក្ខណៈល្អប្រសើរបានយុប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពនឹងជាអតីតសមាជិកក្រុមបន្ទប់ស្ថានភាពបោះឆ្នោតគឺលោកយ៉ងកំអេង
សំទោសបាទគឺលោកយងកំឯងសង្កេតឃើញថាវាជារឿងចម្លែកដែលត្រូវបញ្ជាកងកម្លាំងដ៏ច្រើនពីសំណាក់ស្ថាប័នកងរាជអាវុធហត្ថជួយសម្រួលចរាចរណ៍បែបនេះព្រោះការងារសម្រួលចរាចរណ៍គឺជាភារកិច្ចរបស់ប៉ូលីសចរាចរណ៍បាទម្យ៉ាងទៀតលោកសង្កេតឃើញថានៅពេលដែលមានពិធីបុណ្យជាតិធំធំម្ដងម្ដងដូចជាពិធីបុណ្យភ្ជុំបិណ្ឌឬចូលឆ្នាំទោះជាស្ទះចរាចរណ៍ខ្លាំងប៉ុណ្ណាក៏ដោយក៏មានតែប៉ូលីសចរាចរណ៍ទេដែលនៅសម្រួលចរាចរណ៍បាទសង្គមស៊ីវិលរូបនេះយល់ឃើញថាការដាក់ពង្រាយកងកម្លាំងការពារស្ថានទូតចិននៅពេលនេះអាចដោយសារតែមានការប្រកាសពីពលរដ្ឋខ្មែរនៅក្រៅប្រទេសថានឹងធ្វើបាតកម្មប្រឆាំងនឹងស្ថានទូតចិនតែទោះជាយ៉ាងណាក៏ដោយលោកយងកំឯងអះអាងថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្ននេះហាក់មិនមានបាតកម្មដែលធ្វើឲ្យរបបក្រុងភ្នំពេញត្រូវតែប្រួយបារម្ភនោះទេបាទជាបន្តទៅទៀតនេះឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកកុលបញ្ញាបានវិញហើយបាទសូមជម្រាបសួរលោកកុលបញ្ញាម្ដងទៀតបាទបាទសូមអភ័យទោសដោយសារតែខ្សែទូរស័ព្ទយើងមានភាពរអាក់រអួលហើយអ្នកបច្ចេកទេសរបស់យើងនឹងព្យាយាមភ្ជាប់លោកកុលបញ្ញាជាបន្តបាទបាទព័ត៌មានដាច់ដោយឡែកមួយទៀតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានបានឲ្យដឹងថាគណៈបកកណ្ដាលអំណាចនឹងបង្កើតរដ្ឋាភិបាលថ្មីមួយនៅក្នុងអំឡុងពេល60ថ្ងៃក្រោយការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះបាទលោកសុកអេសានបានថ្លែងយ៉ាងដូចនេះក្រោយការបោះឆ្នោតចំនួន2ថ្ងៃដែលត្រូវបានសហគមន៍ជាតិនិងអន្តរជាតិព្រមទាំងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតមិនត្រឹមត្រូវមិនយុត្តិធម៌និងខ្វះការជឿជាក់បានបាទគឺបន្ទាប់ពីគណៈបកប្រឆាំងដ៏សំខាន់មួយត្រូវបានគណៈបកកាន់អំណាចរំលាយចោលការពីចុងឆ្នាំទៅបាទបាទទីភ្នាក់ងារសារព័ត៌មាន Reuters បានស្រង់សម្ដីលោកសុកអេសានដែលថាព្រះមហាក្សត្រនឹងកោះអញ្ជើញសមាជិកសភាជាប់ឆ្នោតថ្មីទាំងអស់ដែលសុទ្ធតែជាគណៈបកប្រជាជនកម្ពុជានោះនឹងឲ្យចូលរួមប្រជុំសភាជាលើកដំបូងក្នុងរយៈពេល60ថ្ងៃហើយដែលអាចនឹងប្រព្រឹត្តទៅនៅរវាងពីថ្ងៃទី25ឬក៏ថ្ងៃទី26ខែកញ្ញាខាងមុខនេះបាទគណៈរដ្ឋមន្ត្រីថ្មីនឹងត្រូវបង្កើតឡើងបន្ទាប់ពីការប្រជុំសភាជាលើកដំបូងនោះបាទទន្ទឹមគ្នានេះដែរអតីតមេដឹកនាំគណៈបកប្រឆាំងគឺលោកសំរងស៊ីបានហៅការបោះឆ្នោតដែលទើបតែបញ្ចប់ទៅថ្មីៗនេះថាជាការបោះឆ្នោតខ្លាញ់បន្លំខ្លាញ់ខ្លាយនិងថាលទ្ធផលនៃការបោះឆ្នោតនេះជាលទ្ធផលខ្ចលបាទលោកថានេះជាការបោះឆ្នោតមួយដែលមិនតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសនោះទេបាទទីភ្នាក់ងារសារព័ត៌មាន Reuters ឲ្យដឹងទៀតថាគណៈបកកាន់អំណាចបានប្រកាសថាគណៈបកប្រជាជនកម្ពុជាបានឈ្នះឆ្នោតដោយទទួលអាសនៈសរុប125អាសនៈនៅក្នុងរដ្ឋសភាបាទសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានរិះគន់ការបោះឆ្នោតនៅកម្ពុជាភ្លាមៗថាជាការបោះឆ្នោតនេះខ្វះការជឿជាក់និងគំរាមដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើមន្ត្រីនៃរបបលោកហ៊ុនសែនបានលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនេះដែរយើងងាកមកពិនិត្យមើលព័ត៌មានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញម្ដងបាទគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលឈរនៅលេខទី7លើស្លឹកឆ្នោតប្រកាសថាគណៈបកនេះមិនអាចធ្វើការសន្និដ្ឋានបានឡើយអំពីតួលេខដែលកោះចបប្រកាសថាមានអ្នកចេញទៅបោះឆ្នោតនោះដល់ទៅជាង 82% គឺជិត 83% ឯណោះបាទនឹងលទ្ធផលនៃការបោះឆ្នោតនេះថាត្រឹមត្រូវទាំងស្រុងឬក៏យ៉ាងណានោះទេដោយសារតែគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនអាចដាក់ភ្នាក់ងារសង្កេតការបានគ្រប់គ្រាន់ហើយថាការបោះឆ្នោតនេះមិនមានការចូលរួមពីអង្គការសង្គមស៊ីវិលដែលអាចជឿទុកចិត្តបានបាត់លទ្ធផលបឋមដែលកោះចបបានប្រកាសកាលពីថ្ងៃទី30ខែកក្កដាបង្ហាញថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានទទួលបានសម្លេងគាំទ្រប្រមាណ 70,000 នាក់ឬក៏ស្មើនឹងជាង 1% ខណៈដែលគណៈបកកណ្ដាលអំណាចទទួលបានសម្លេងគាំទ្រជាង 4,800,000 នាក់ឬស្មើនឹង 76% នៃសម្លេងបោះឆ្នោតបានការសរុបបាទជាង 6,300,000 សម្លេងគណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថា GDP អះអាងថាគណៈបកនេះបានដឹងទុកជាមុនរួចជាស្រេចទៅហើយថាការបោះឆ្នោតកាលពីថ្ងៃ29ខែកក្កដានេះនឹងមិនមានលក្ខណៈសេរីនិងមិនយុត្តិធម៌ទាំងស្រុងនោះឡើយដោយសារតែការរំលាយគណៈបកសង្គ្រោះជាតិការគំរាមកំហែងអង្គការសង្គមស៊ីវិលការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មានការបំផិតបំភ័យការទិញសញ្ញាឆ្នោតនិងការប្រើប្រាស់រចនាសម្ព័ន្ធរបស់រដ្ឋដើម្បីឃោសនារោគសម្លេងឆ្នោតនៅមុនរដូវកាលជាដើមក៏ប៉ុន្តែការសម្រេចចិត្តចូលរួមការបោះឆ្នោតនេះពេលនេះ
គឺដើម្បីបណ្ដោះបណ្ដាលនិងសាប្រុសវប្បធម៌នយោបាយថ្មីមួយនិងផ្ដល់ឱកាសថ្មីជូនដល់ពលរដ្ឋខ្មែរបាទសេចក្តីថ្លែងការណ៍ត្រង់ចំណុចនេះរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានទំនងជាឆ្លើយតបជាការឆ្លើយតបរបស់គណៈបកនេះទៅនឹងមជ្ឈដ្ឋានមួយចំនួនដែលបានរិះគន់ថាគណៈបកនេះចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយចូលរួមក្នុងការបោះឆ្នោតបែបបង្ក្រប់កិច្ចរបស់លោកហ៊ុនសែនបាទទោះជាយ៉ាងណាក្តីគណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងថាខ្លួននឹងបន្តដំណើរទៅមុខទៀតដើម្បីអប់រំពលរដ្ឋខ្មែរឲ្យយល់ដឹងអំពីសិទ្ធិរបស់ខ្លួននិងកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការបម្រើឲ្យពលរដ្ឋខ្មែរពិតប្រាកដព្រមទាំងបន្តផ្សព្វផ្សាយគោលការណ៍និងគោលនយោបាយរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះឲ្យបានកាន់តែទូលំទូលាយបន្ថែមទៀតនឹងចុងក្រោយគឺការបណ្ដោះបណ្ដាលយុវជនឲ្យក្លាយជាអ្នកដឹកនាំល្អបាទឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកគុលបញ្ញាបានហើយបាទជម្រាបសួរលោកគុលបញ្ញាម្ដងទៀតបាទបាទសូមជម្រាបសួរបាទបាទលោកគុលបញ្ញាឮខ្ញុំច្បាស់ហើយបាទនៅពេលនេះគឺបាទសូមអភ័យទោសផងដោយសារមុននេះយើងខ្សែទូរស័ព្ទយើងហាក់បីដូចជារអាក់រអួលបន្តិចបាទលោកសំណួររបស់ខ្ញុំចុងក្រោយនោះគឺថាខ្ញុំចង់ដឹងថាតើយើងមានមធ្យោបាយអីមួយជាក់លាក់ទេពីសំណាក់សហគមន៍អន្តរជាតិក៏ដូចជាអ្នកសង្កេតការឯកទេសអន្តរជាតិដែលមានជំនាញពិតប្រាកដខាងសង្កេតការបោះឆ្នោតនោះដើម្បីវាតម្លៃថារាល់ទិន្នន័យឬក៏អ្វីៗដែលគូចបបានប្រកាសចេញមកនោះតួលេខទាំងប្រមាណហ្នឹងជាតួលេខពិតប្រាកដมันមានការបំពោងព្រោះថាគូចបនៅណានៅណាក៏ដឹងហើយថាសមាជិកក្បាលម៉ាស៊ីនគូចបទាំង9រូបនោះសិតតែមានទំនោរទៅរករបបលោកហ៊ុនសែនបាទយើងមិនអាចធ្វើការវាតម្លៃបានទេយើងមិនអាចធ្វើការវាតម្លៃតាមបានទេប៉ុន្តែគេគាត់នៅវាតម្លៃថាការចាត់ចែងការបោះឆ្នោតគេមើលពីក្របខណ្ឌច្បាប់គេមើលពីបរិយាកាសបោះឆ្នោតការប្រគល់ប្រជែងការបោះឆ្នោតទីលានប្រគល់នៃការបោះឆ្នោតគេរកឃើញហើយគឺថាការបោះការដំណើរការនៃរបៀបដំណើរការនៃការបោះឆ្នោតហ្នឹងគឺថាវាមិនការបោះឆ្នោតតាមគោលការណ៍ប្រជាធិបតេយ្យត្រឹមត្រូវប្រកាសមួយបានទេប៉ុន្តែចំពោះតន្ត្រីជាក់ស្ដែងអំពីចំនួនអ្នកចេញមកបោះឆ្នោតការចាត់ចែងនៅក្នុងការិយាល័យបោះឆ្នោតមិនមានអ្នកសង្កេតការក្រុមអ្នកសង្កេតការដែលមកពីប្រទេសប្រកាន់របបប្រជាធិបតេយ្យក្រុមដែលជាចេញជាស្ថាប័នត្រឹមត្រូវហើយនឹងអង្គការអន្តរជាតិដែលមានឯកទេសការងារសង្កេតការបោះឆ្នោតនោះគេអាចពិនិត្យមើលនៃការចាត់ចែងបច្ចេកទេសហើយនឹងការប្រកាសលទ្ធផលការរាប់លឹកឆ្នោតអីហ្នឹងគេមិនអាចធ្វើការវិនិច្ឆ័យបានទេបាទសូម្បីតែ compare យើងបានថាថាមានម្ដងចង់គ្រប់គ្រងពលរដ្ឋស្ម័គ្រចិត្តខ្លះតែគាត់ថាគាត់ចង់ដឹងមើលព្រោះតែសារនៅក្នុងស្ថានភាពឥឡូវនេះវាមានបញ្ហាថាមានអ្នកដែលមិនចង់ទៅបោះឆ្នោតអ្នកចង់ទៅបោះឆ្នោតយើងចង់គ្រប់គ្រងពលរដ្ឋស្ម័គ្រចិត្តមួយចំនួនដែលគាត់នៅខាងក្រៅបរិវេណនៅក្នុងភូមិគាត់នឹងគាត់ចង់និតមើលស្ថានភាពក្រៅបរិវេណនៃកាយឡ័យនេះគាត់ទទួលរងការបំផិនភ័យគម្រាមកំហែងតែពួកគាត់มันអាចបន្តធ្វើសកម្មភាពបាននេះជាការមួយដែលយើងឃើញថាយើងពិបាកនឹងធ្វើការវាតម្លៃអំពីអ្វីដែលការចាត់ចែងនៅខាងក្នុងកាយឡ័យឬក៏ការលទ្ធផលគ្រប់ទឹកឆ្នោតយើងអាចវាតម្លៃបានទេណាបាទអរគុណលោកគុលបញ្ញាពាក់ព័ន្ធនឹងចំណុចនេះដែរនៅមុនមួយថ្ងៃនៅមុនការបោះឆ្នោតនោះគឺថាក្រុមអ្នកសង្កេតការអន្តរជាតិដែលជាអង្គការសំខាន់ឯកទេសជំនាញខាងសង្កេតការបោះឆ្នោតដ៏ពិតប្រាកដចំនួន23ស្ថាប័នរួមមានទាំងបណ្ដាញអាស៊ីដើម្បីឃ្លាំមើលការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅអាស៊ីនេះដែរក៏បានចេញសេចក្តីថ្លែងការណ៍មួយថាក្រុមអ្នកសង្កេតការដែលលោកហ៊ុនសែនអះអាងថាមានដល់ទៅជិត100,000អ្នកនោះហើយនឹងមានក្នុងនោះមានក្រុមអ្នកសង្កេតការអន្តរជាតិជាង500អ្នកឯណោះឬក៏មកពីស្ថាប័នដ៏ច្រើននោះថាក្រុមអ្នកសង្កេតការទាំងអស់នោះបង្កើតឡើងសុទ្ធតែមានទំនោរទៅរករបបលោកហ៊ុនសែនហើយអ្នកអន្តរជាតិទាំងប្រមាណនោះគឺមកពីប្រទេសដែលមានប្រជាធិបតេយ្យស្ដើងឬក៏ក្រុមប្រទេសដែលជាប្លុកកុម្មុយនីសបាទហើយគេក៏បានលើកឡើងដែរថាក្រុមអ្នកសង្កេតការទាំងនោះជាក្រុមអ្នកសង្កេតការคล้ายๆបង្កើតឡើងចាំតែប្រថាប់ត្រាដល់ការបោះឆ្នោតនៅតាមប្រទេសដែលមានការបោះឆ្នោតคล้ายๆដូចជានៅកម្ពុជាដូច្នេះដែរតើលោកយល់ឃើញយ៉ាងណាដែរបាទបាទនេះជាការវិតម្លៃមួយរបស់អ្នកឯកទេសហើយនឹងបណ្ដាញអ្នកសង្កេតការដែលមានវិជ្ជាជីវៈនៅក្នុងពិភពលោកគេថាគេមានអង្គការឯកទេសវិទ្យាបណ្ដាញធ្វើការជាមួយគ្នាគេហៅជាអន្តមហ្នឹងគេថាបាទគេពិនិត្យមើលពួកអង្គការទាំងអស់ហ្នឹងគេមានគេហៅថា principle មានគោលការណ៍ហើយនឹងមានស្តង់ដារដែលទទួលស្គាល់ដោយអង្គការសហជាតិហ្នឹងគេថាគេមានគោលការណ៍ដើម្បីគេគ្រប់ដើម្បីគេអនុវត្តទៅតាមហើយនឹងក្រមសីលធម៌របស់គេហើយអ្នកសង្កេតការមួយចំនួនហ្នឹងគឺថាมันបាន
ยกต้องตามมันยกโครงการในระเบียบการเงินสังเกตการนั้นตามเหมือนโครงการในประตูกอล์ฟในองค์การสิทธิ์เด็กนั่นเองคือท่าเนี่ยคลาสเตอร์มาเชียบกุลเชียกรมคือท่าองค์การจัดตั้งระเบียบนโยบายไอ้จังมาสังเกตจังเตยบ้านคนใดมันเหมือนที่เนี่ยมีโครงการกรมสทธรสังเกตการทำเตยอันนี้คือกิจปัญหาการล้างมาจังให้บางคิดเถิดจะเอาเมียนเนี่ยเกิดการไอเกเรียไอเนี่ยเกิดการได้เจนปีปนาประเทศการระบอบเจตไตได้เจนปีทักบันเกตรำเซอร์นั่นนำไปมาเกิดการเจ้ารวมในโครงการเน็ตเมอร์สังเกตให้นักวิจัยไรอันนั้นคือทักมีสำคัญนะบ้านดำไปสัญญาธาตาการบอชนาวนั่งกำลังในการจัดใจนั่งเดือดรอบไปตามโครงการเจตไตใส่ถูกฝังกับปนาบ้านไอแต่ติดคำพิจิตรยืงแม่นจีเรื่องแต่ยืงมันแม่นจีเรื่องในการแบบมันได้สกอลเนี่ยเกิดการแต่มีพิจิตรไอ้กระดิ่งที่ยืงตั้งปีเก่าใบเมามันทำแต่นี่ใช่องค์การสัตว์จิตเกิดชัดใจกับบัชนาทีนั่นเกิดมีเนี่ยกรมไอ้กระดิ่งเกิดมีเนี่ยเกิดเนี่ยพิจิตรเยอะทำเตยเกิดมองชัดใจให้เนี่ยเกิดการไปจังนี่เกิดมีกรมเกิดพิเศษได้เกิดมีการบกเบิ้ลประดับประดาทำเตยดำไปมาสังเกตการนะครับไอ้ที่เป็นโครงการที่ดำไปวัดเวงอันปีดำเนินการในการจัดใจในการบัชนาวนั้นตอนนี้ที่อาจจะเข้าการบัชนาวหรือนี่นักปุ่มเกมบานปิจูนเนี่ยสังเกตการปุ่มเกมเอาที่ปุ่มเกมเราเคยทำการจัดใจครับมุ่งการบัชนาวนี้ตีเลียนปุ่มปูดประหยัดการปุ่มเจนให้หนึ่งการโจรมือครับมันอาจจะตัวเกมอาจจะตัวจากการบาดได้ซาเปเลียคลีได้จงกรอยมวยมัดจงกรอยบาดตาลูกไอวีดมไลบานเตธาเกมมันจำบาดเตอร์โรวีโรเวลจมวยติดปินเนตมือและตะพอนิกาบอชนาทหรือก็จำนวนอัตราเจนปูรัตเจนจะบอชนาทประมาณเตะปลุกทากาบอชนาทนี้เวียนมีนแหลกคณะเข้าปัจจัยกติกาปีดาวดาวจับแต่หายลูกไอวีดมไลยังโดยชนะบานเตะบ่าการบอชนาทนี้เหมือนแมนเรื่องเกมมันไอวีดมไลเตะการเรื่องเข้าปัจจัยกติกาคือเกมมันไอยึดจำเกเป็นนักเคลื่อนการจัดแจงการบอชนาวนั่นคือทำใบโกกาปิจิตรไตนั่นคือถ้าเกมันอายตัวยกบานนี่ยังเมื่อแบบโกกาปิจิตรไตมวยจะให้ตัดปุ๊บก้อนเนาะจีนี้นั่นคืออายตัวยกบานแต่งองค์การสัตว์จิตกิจผ่านจังจังบรรดาสถาบันในสังคมอันตรายจิตได้ประกันบอกปิจิตรไตได้เกี่ยวกับเรียนปฏิได้ปิจิตรไตมีเกี่ยวกับจัดตุ้มนั่งให้นั่งบรรดาองค์การอันตรายจีนี้นั่นคือมันอายคือเมื่อเติร์กการจัดใจไปอยากจะนึกจะทำมันทำแต่การปีมุ่นในการเรียบจำในงานประชาชนบาทเอาคนลูกคนปัญญาชราได้สายยืงออกเปลือยแต่หากชมสมบัติบรรจับการสัมผัสในตรมนี้บาทสมจุบีบลีลูกคนปัญญาบาทบาทเอาคนมาสมบีบเดียวบาทบ้านลูกในนี้ยังจะตีมันตรายังเหมือนตัวอันเตอร์นาชไงปีกาบอชนาวในเต้หนึ่งกาโยคืนบอสักคุมอันตรายเชียดบะในยุคประจำดับบอลอาซีในองค์การครัวมือสถิมนุอันตรายเชียดชูมันไรวัดคือลูกเบรดอดัมส์บาดทลายทาสมเอาเนี่ยแต่งออกนี้ชุบหายพฤติการในไงตีมาพยายามบุญใครกะกระดาทาจิกาบอชนาวเต้เพราะทากาบอชนาวตามใบปิจิตรปฏายเกมเหมือนทัวโดยเอาไว้ได้ระบบลูกคนสั้นกับปุ้งแต่รีบจ้อมในเต้บาดมันตรายได้รุ่งนี้ไทม์เตียงปิจิโกอัมปีพอหลักเกาะจีจันทางการเมืองหลังจมพัวประเทศกัมพูชีโดยซาไตกาบันโตจองกรานยำนัดฮูเฮดปิดระบบลุงในยุโรปไต้หุ่นแซนแบบนี้บัดเลยนิกยำหนังสะสัวสำนัวมุ่ยจำนวนตะลูกมุงนาเรตบัดจมวิญญาปัญหาแตงอ่อนนี่บัดลูกมุงนาเรตยังคืนทาลูกเบรดอดัมส์บันเป็นเจนประกำชีบันโตบันโตแปะปอนหนังเรื่องบอชนาวนี่วัฒนาเหมือนกู้ไฮทาจีกาบอชนาวเต้ปลุกเอาไว้ไว้ตะบันกิสมรัชรู้จะเฮยเฮยอ่ะเลยนี่และมอดอลทาการมันกู้ไฮทาจีไงบอชนาวเต้ปลุกยังคืนทากาบอชนาวนี่เหมือนแมนจีกาบอชนาวเปิดประกอบเต้บัดสมรู้ช่วยประยุทธ์ประธานประเจ้าประธานปีภาษาบอลูกเบรดอดัมส์นี่บ้านบางคนโลกมีนรถตามไปเตอร์ลูกแบรดอดัมส์เฮาอับไว้เรียบจอมดาวลูกฮอนไซน์ในทั้งไอทีมาเพย์ผลบุญคายกระดานนั่นคือแบบตุ้ยเตียงสรงตะนังโกลกาปเชียตะปไตยตะมาดองบางในขนมนี้คือการได้ลูกเลิกล้างทำแบบตุ้ยตะนังโกลกาปเชียตะปไตยนั่นคือลูกสำอางจราอันตัวเลิกโกได้ทาเนี่ยได้จังตัวบอชนาวนั่นก็ร้องกากรมเรียงกับมาให้ลูกบ้านเลิกล้างปีกรมเนี่ยสังเกตการมันเนี่ยสังเกตการที่คือกรมระบบมันตรีระบบองค์การ
สิทธิมนุษย์ระบอบโลกนั่นคือจอตมูลทานจอตคลอมมือให้กับบ้านสูนอมอย่างชราติดอลเนี่ยได้เตือตามสถานีบอชนาทนั่นคือมันครบแหลกขณะในขนมกาได้หายท่าจิกะบอชนาทประพฤติได้ตามโกกาปฏิทินปฏิเตียWell, this was not an election, and I think we should stop using the term. This was. นี่เกมันหาท่าจิกาบอชนาดูเต้โดยชนะขยมโยธาจึงต้องออกคณีกัวนอมคณีชกหาประกาศไทยตีมาเพื่อปรับบุญแขกกระดานุท่าจิกาบอชนาต่อตะเตอร์เพราะอาไว้ได้การหลังนุกือเชี่ยชดชะในเรื่องหลักฐานได้ระบบโลกคนแซนบังการหลังดำใบทัวร์เอาโลกคนแซนนั้นคล้ายเฉมเมดดักนอมโต้บังการฉบับกรุบกรองประเทศใส่แต่หมดท้าหนึ่งดักนอมประเทศนี้ตามใบไอ้กับปะบรรทออที่ใต้ปนนอบังการบอชนาทเปิดประกาศเกมทัวร์โดยชนนุตีการบอชนาทเปิดประกาศคือตัวแต่เมียนกู้ประกุดประเจงได้เชียร์กันนักปะประชังเมนเทนให้แนวนโยบายปะประชังเมียนซึ่งจะร่วมขนมการบอชนาทประปอนสอบสายไอ้กระเรียไอ้ซอฟไซปอร์เมียนดาวเมียนการรัฐบัตเมียนสถาบันคลองเมืองการบอชนาทไอกระดิ่งตรำตรึงจะดามในเยรวมเตอร์เมียนจำนวนนามวยในการบอชนาทนั้นทัวร์หลังดอยตรำตรึงสไรหนึ่งยุทธิทอตรบานอันวัดในขนมปฏิการการปิดไงที่หมอบเพลิดเพลินให้กระดากันลองเตือนหนุ่มเต้บัตรเอาคนลูกมงในรัฐบาลเลือกหลังอัมพีปัญโยลอัมพีการยุลขึ้นบอลลูกแบรดอดัมส์นี่บัตรจมวินนี่ได้ระบบลูกคนสายนึงคณะปะปิจิจุนกัมปิจิก็โดยจีโกจะบอกบานเจนตัวเลยทางคณะปะปิจิจุนกัมปิจิหนึ่งชเนียในการบอชนาทนี่ได้อ่างทาจิกาบอชนาทหนึ่งชเนียในลาตพอลนั่นคือทาปลุกตะปลุกได้ตัวบานอาสนะเราดอมมาร้อยมาเพย์ปรามอาสนะในอาสนะเราบอสเพียร์ถึงอ๋อมาร้อยเพย์ปรามนี่บาตาลูกเบรดซาดัมกอดยลคืนอย่างนั้นได้ชมพัวไว้ได้ขณะปะปิจิจุนกัมปิจิอ่างนี่ปะบาตาลูกเมริดบาตัวใบจีระบอบลูกคนไซน์หนึ่งโกโจบอนั่งไซน์ทาจุ่มนวลเนี่ยเจนแต่บอชนาทนั่งมีนชราอันสันทึกสันทบอย่างน่าก็ได้จะพูดลูกแบรดอาดัมส์เป็นลูกจัดตกทานุกรอนตาจิกาบ่มปองตัวเลยจำนวนเนี่ยเจงแต่บอชนาทแต่ตามการจ้องบ้านระบบลูกคนสานแต่ปนองไอ้พวกมีนสถาบันเนี่ยสังเกตการบอชนาทได้ไอ้เกลียดหนึ่งกุ้ยตกจัดไอ้หน้าดับใบมาเตรียมตัวบัญชีทาราตพอลนิบานตรำตรึงหรือชนะนุไลให้ลูกแบรดอาดัมส์นั่งกับบ้านบรรทออเตียธาสักเรื่องในฉากละครนี่คือระบบลูกคนสานบานรีบจอมชีปป้อนอ่อยมือเติร์ดด้วยเรื่องปนจังCPP announcing that there was turnout of over 80%. The problem with that is that all the people. การได้ระบบลงคนแสนประกาศทำเมียนปรอดจึงจะบอชนาทระหดตัดดอลจึงไปสเปรย์นี่คือกรอนใต้จิกาบ่มพอนมาเตะปนนกตามปืนตื้อมันนุ่มมันเนียได้เติมมือตามการระยะไล่บอชนาทให้ได้ยื่นบานชูบหนึ่งสะสู่องปีปัญหานี่สแต่เป็นเจ้าปราบยิงท้าขมิ้นมันนุ่มไอ้น้าตึกโชดมรังจัวคณีชรานุเต้การระยะไล่บอชนาทในขนมติกรงพนมปิ้งได้เมียนมนุรู้เนื้ออย่างฉลาดกกพ้องในแต่เมียนจำนวนเนี่ยเช่นแต่บอชนาทติดบาปูรัดรู้เนื้อติกรงพนมปิ้งโดยฉลาดกกกงมันเช่นแต่บอชนาทพ้องเจ้าตมรวมปูรัดรู้เนื้อกันไล่เซนคือฉบับรถแต่ติดจึงนี่แต่ติดการได้ปูรัดขมายมันเช่นแต่บอชนาทคือโดยสารแต่ปูกอดนั่นคือทำเหมือนจับอารมณ์แต่นังการเรียบจำนี่ตีปูกอดท่าแต่บอชนาทบานประหยัดไอ้บากาบอชนาทเมียนแต่ปะแต่มวยจังนั่งขมิ้นปะประชังได้ครูนสโลลังพองน้องบัดออกคนลูกมุ่นอะไรสำนวนมวยเตี้ยคือทาชมวิญญาบอชนาทในยังคืนทาองการคลอมเมอร์สติมนุนั้นมันบานด่านเนี่ยสังเกตการจิตเพลกานามวยเตี้ยก็มันใต้มินกาไฟยโรหรือก็การสาวชิวเตอร์คืนมินเละขณะมันปรากฏใดนามวยมวยจำนวนเซนเตียเตจิตใดองการในโรคืนได้หรือเต้บ้างบาลูกมีรัฐตามประตูกรมระบบมนตรีระบบองค์การคลอมเมอร์สำนุนอันตรายจีดนั้นเหมือนมีเนี่ยสังเกตการเฉียบเลยการที่กับปัตย์เมียนบรรจุเหมือนนู่ระบบล้วนเอาตัวตามด้านสังเกตการนู่ยึดตัวจีดแหละขณะตัวมือได้คือในครั้งนู้นคือลูกฟิลโรบัตสันได้เชียนในยุประจำระบบอาซีระบบองค์การคลอมเมอร์สำนุนนู่ได้ได้จดตามด้านพอดมีได้ตัวในประเทศการประชีนั้นก็สมกอลท่าการกุมเรียมกับไฮนั่งบังคับบังคับอ้อยปจีปรอดแต่บอชนาทนั่งมีนครุบรูปเพียบต่างอ่ะลูกบัญชีบัตรทันทาปรอดเฉชรานั่งคือโรงการกุมเรียมกับไฮปีระบอบลูกคนซ้ายนั่งจีบิซ่าคือเหมือนไตรธนมูลทานได้กุมเรียมทานนั่งดัดตอนในกรรมโดยเฉพาะเหมือนดาวเสวาธาเทระนาในการทัวร์หรือขัดสนามเซนเซนปีเมคมจูนดาวปรอดนาได้โดยท่าอัดเมียนสนามจะลุ่มตะขมือได้คราวบอชนาทไอ้นั่งจีดามในครั้งนี้คือลูกฟิโรบัตสันกับจังบัญชีทาการได้นี่นั่งคือมีการกุมเรียมกับไฮ
ថាឡាយដល់ប្រជាពលរដ្ឋទូទៅសំបីតែអ្នករត់ទុកទុកហ្នឹងក៏គាត់បានរកឃើញថាអ្នកទាំងអស់នោះមានបញ្ហាដោយសារតែគាត់ថាគ្រាន់តែថាអត់មានស្នាមមេដៃផ្ដិតនេះហ្នឹងគឺគេអត់ឲ្យទៅយកមួយនៅហូតែលឬក៏រហូតដល់ទៅផ្សារទំនើបអ៊ីអនទៀតផងនេះគឺជាអ្វីដែលលោកឡើងបាទបាទអរគុណណាស់លោកមូនារ៉េតបានវាយតម្លៃនិងបង្ហាញបានបកស្រាយជុំវិញការយល់ឃើញរបស់លោកព្រះសាដាមជុំវិញបញ្ហានៃការបោះឆ្នោតនេះបាទសូមអរគុណលោកច្រើនបាទបាទលោកនាងជាទីមេត្រីលោកអ្នកកំពុងតែទស្សនាបានទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី